ទេសាភិបាលធនាគារជាតិនៃកម្ពុជាបានអះអាងថាការប្រាក់ខ្ពស់កំពុងតែធ្វើឲ្យប្រជាពលរដ្ឋព្រាត់ប្រាសគ្រួសារនិងហិនហោចទ្រព្យសម្បត្តិទេសាភិបាលធនាគារជាតិនៃកម្ពុជាបានថ្លែងនៅព្រឹកនេះនៅក្នុងសិក្ខាសាលាស្ដីពីការផ្សព្វផ្សាយសេចក្តីថ្លែងការណ៍រួមរវាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងធនាគារជាតិនៃកម្ពុជាឯខេត្តបន្ទាយមានជ័យភាគពាយ័ព្យកម្ពុជាថាការប្រាក់ខ្ពស់ពេលនេះកំពុងតែធ្វើឲ្យប្រជាពលរដ្ឋព្រាត់ប្រាសគ្រួសារនិងហិនហោចទ្រព្យសម្បត្តិថ្លែងទៅកាន់អ្នកចូលរួមប្រមាណជាង400នាក់អាយដាមជាចន្ទោបានលើកឡើងថាក្រុមហ៊ុនមួយចំនួនបានបង្ហាញខ្លួនជាអង្គការមិនមែនរដ្ឋាភិបាលសមាគមនិងឈ្មោះឲ្យខ្ចីចងការប្រាក់ក្រៅប្រព័ន្ធបានចាត់ខ្លួនជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុស្របច្បាប់ហើយបានយកការប្រាក់ខ្ពស់ក្នុងលក្ខណៈកេងប្រវ័ញ្ចនិងគ្មានអាជ្ញាប័ណ្ណអាដាមបានថ្លែងបន្តទៀតថាសិក្ខាសាលានេះបានរៀបចំឡើងតាមស្មារតីណែនាំដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងបន្ទាប់ពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរួមទាំងធនាគារជាតិនៃកម្ពុជាបានចេញសេចក្តីថ្លែងការណ៍រួមកាលពីថ្ងៃទី2ខែកុម្ភៈឆ្នាំ2015ដើម្បីផ្សព្វផ្សាយនិងជម្រាបជូនសាធារណជនជាពិសេសអាជ្ញាធរមានសមត្ថកិច្ចនៅក្នុងមូលដ្ឋាននិងគ្រឹះស្ថានហិរញ្ញវត្ថុឲ្យបានដឹងច្បាស់ថាបច្ចុប្បន្នមានអង្គការមិនមែនរដ្ឋាភិបាលសមាគមសប្បុរសធម៌ឬជាសប្បុរសជនមួយចំនួនដែលបានធ្វើការឲ្យខ្ចីប្រាក់តាមជនបទនិងទីប្រជុំជនហើយតែងតែចាត់ទុកខ្លួនឯងជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុអាដាមជាចន្ទោបានបញ្ជាក់ទៀតផងដែរថាគិតត្រឹមខែធ្នូឆ្នាំ2014គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុសរុបមានចំនួន39ក្នុងនោះគ្រឹះស្ថានចំនួន7ត្រូវបានអនុញ្ញាតឲ្យទទួលប្រាក់បញ្ញើពីសាធារណជននិងប្រតិបត្តិការអនុទានជនបទដែលចុះបញ្ជីនៅធនាគារជាតិនៃកម្ពុជាមានចំនួន38អនុទានផ្ដល់ដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានទឹកប្រាក់សរុប2000លានដុល្លារអាមេរិកដែលត្រូវផ្ដល់ដល់អតិថិជន1,800,000នាក់ក្នុងនោះមានស្ត្រី 81% ទន្ទឹមនឹងនោះប្រាក់បញ្ញាសរុបមានចំនួនប្រមាណ900លានដុល្លារអាមេរិកដែលទទួលបានពីអតិថិជនជាង1លាននាក់បន្ថែមពីនេះគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបាននឹងកំពុងតែប្រតិបត្តិការទូទាំង25រាជធានីខេត្តដោយមានបណ្ដាញតំបន់ប្រតិបត្តិការនៅថ្នាក់ស្រុកចំនួន 2,338 ថ្នាក់ឃុំចំនួន 16,173 និងថ្នាក់ភូមិចំនួន 1,342ជាមួយគ្នាអាយដាមក៏បានថ្លែងកត់សម្គាល់ផងដែរថាទោះបីជាអត្រាការប្រាក់របស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុមានការថយចុះជាបន្តបន្ទាប់ក៏ដោយក៏ធនាគារជាតិនៃកម្ពុជានៅតែមានការបារម្ភពីអត្រាការប្រាក់ខ្ពស់ដែលបណ្ដាលឲ្យកូនបំណុលជំពាក់បំណុលឬខ្លួនមិនរួចហិនហោចទ្រព្យសម្បត្តិនិងធ្វើចំណាក់ស្រុកក្នុងនោះអាយដាមក៏បានបញ្ជាក់ផងដែរថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលមានអាជ្ញាប័ណ្ណពុំមែនជារបស់រដ្ឋទេព្រមទាំងបានថ្កោលទោះចំពោះអង្គការមិនមែនរដ្ឋាភិបាលសមាគមនិងឈ្មួញឲ្យខ្ចីចងការប្រាក់ទាំងអស់ឲ្យបញ្ឈប់ជាបន្ទាន់នៅសកម្មភាពកេងប្រវ័ញ្ចហួសហេតុលើកូនបំណុលរបស់ខ្លួនហើយក្នុងករណីដែលចង់បន្តសកម្មភាពឲ្យខ្ចីប្រាក់អង្គការមិនមែនរដ្ឋាភិបាលសមាគមឬក៏បុគ្គលទាំងនោះត្រូវតែធ្វើឡើងក្នុងក្របខ័ណ្ឌច្បាប់ដោយត្រូវចូលខ្លួនមកសុំចុះបញ្ជីឬក៏អាជ្ញាប័ណ្ណពីធនាគារជាតិនៃកម្ពុជា